បាទសួស្តីបងបងមកមួយទៀតហើយប៉ុស្អានេះម៉ាក់សាហ្វាន់អានេះយកមកគឺវាអត់ចេញភ្លើងទេយើងឃើញកង់ដង់វាបៀមភ្លើងហើយយើងបានថាវាខូច auto ហើយអញ្ចឹងយើងកែ auto នេះបុកគេមកគេកែ auto ស្រាប់ហើយហើយយើងកែ auto ទៅវាធ្វើឲ្យផ្ទាំងនេះវាហុយផ្សែងអញ្ចឹងយើងសម្រេចចិត្តតែកែនេះយើងកែអាប៉ុនប្រេប៉ុនមេដៃហ្នឹងហើយយើងទៅការ auto មួយ15វ៉ុលដើម្បីចិញ្ចឹមអាហ្នឹងហើយនឹង24មកចូលលាហើយប្រេតូចមែនតែអត់អីណាបងនេះគឺខ្ញុំធ្លាប់កែគេច្រើនហើយប៉ុស្ធំធំហ្នឹងយកទៅផ្សារ3លី2រហូតអត់អីទេអត់តែមានឃើញមានបញ្ហាទេអញ្ចឹងយើងសម្រេចចិត្តតែកែប្រេហ្នឹងហើយគេប្រើបានអត់អីទេហើយយើងកែហើយយើងផ្សារទៅវាបានត្រឹមតឡើងត្រឹម120អីបានលើសពី120គឺផ្ទុះផ្ទុះហ្មងតាមកើតទេអញ្ចឹងខ្ញុំសង្ស័យកង់ដង់អញ្ចឹងខ្ញុំដោះកង់ដង់មើលដោះកង់ដង់មើលបានថាសមាខាងក្រោមវាអត់មានដាច់មានអីទេវាស្តាយធម្មតាកង់ដង់ចាំ6គ្រាប់ហ្នឹងក៏វាអត់មានខូចដែរប៉ុន្តែពួកអា220បាក់តេរីនេះវាសមាវាលើក្រោមអញ្ចឹងវាដាច់សមាខាងក្រោមកង់ដង់នេះយើងមើលអត់ឃើញទេវាផ្ទុះផ្ទុះដាច់សមាពីរជើងកង់ដង់អញ្ចឹងបានថាភ្លើងវាមកឡើងមកលើវាអត់គ្រប់600វ៉ុលអញ្ចឹងខ្ញុំស្តាតសមាតអីទៅដាក់កង់ដង់ចូលវិញឥឡូវ OK ហើយឡើងអី200អីជាងអីក៏វាលេងអីដែរអានេះដាក់200ជាងមុន200ជាងសាក់កើតតែមកផ្ទុះផ្ទុះហ្មងអត់រលាយដៃទេអានេះអត់អីទេនេះប្រេតូចមែនតែភ្លើងវាខ្លាំងដូចប្រេបូវីស៊ីនហ្នឹងហើយគុណភាពវាក៏អាចទទួលយកបានដែរហ្នឹងហើយអានេះជាបទពិសោធន៍មួយដែរណាមែនទេអារឿងផ្សារទៅតឡើងខ្លាំងផ្ទុះហ្នឹងភាសារឿងកង់ដង់ហ្នឹងអរគុណច្រើនហ្មងអរគុណច្រើន។